គម្រោងឈើច្រត់របស់លោកតាមនីយាយស្រីនេះកន្លែងជុំជុំឲ្យចងខ្លួនឯងទៀតមញ្ញាក្អែកចាចងដើមលៀបគម្រោងឈើច្រត់របស់លោកតាមនីយាយស្រីកន្លែងជុំជុំឲ្យចងខ្លួនឯងទៀតមញ្ញាក្អែកចាចងដើមលៀប